ក្របបៃតំលាក់ពីយន្តហោះប្រភេទ ANM66 ត្រូវបានគេប្រទះឃើញនៅពេស្ដាកាយល្បាប់បាត់ទន្លេស្ថិតនៅទន្លេ4មុខក្បែរសន្តាគមសុខាភ្នំពេញអេជូដំហេងរតនាអគ្គនាយកស៊ីម៉ាបានបញ្ជាក់ថានៅថ្ងៃទី5ខែឧសភាឆ្នាំ2022នេះកម្លាំងជំនាញក្របយុទ្ធភ័ណ្ឌសង្គ្រាមរបស់អង្គភាពស៊ីម៉ាបានធ្វើការត្រួតពិនិត្យនិងបោះសំអាតក្របបៃតំលាក់ពីយន្តហោះប្រភេទ ANM66 ដែលបានប្រតិះឃើញនៅពេស្ដាកាយລະប័មបាតូលេស្ថិតនៅទន្លេ៤មុខក្បែរសន្តាគមសុខាភិមពេញនិងទល់មុខព្រះបរមរាជវងអគ្គនាយកសីមាបានបន្តថាក្របបៃតម្លាក់ពីយុនហោះប្រភេទ ANM 66នេះមានទម្ងន់ចិត្ត1000គីឡូក្រាមមានជាតិផ្ទុះជាង500គីឡូក្រាមដែលថាមពលបង្កគ្រោះថ្នាក់ខ្ពស់ផលិតនៅសាររដ្ឋអាមេរិក តាមតំណៃព័ត៌មានមានក្របបែកប្រភេទ ANM66 នេះចំនួន11គ្រាប់ក្នុងចំណោមគ្រាប់រ៉បលៀនគ្រាប់ដែលបានទម្លាក់នៅកម្ពុជាអេជូដាំហេញរតនៈសូមអរគុណអេជូដាំខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលបានសហការយ៉ាងចិតស្និទ្ធជាមួយកម្លាំងអង្គភាព सीमा ក្នុងការចំលៀសក្របបែកដ៏ធំមួយនេះចាញ់ពីទីតាំងរាជធានីភ្នំពេញទៅរកកន្លែងសវត្ថិភាពដោយកម្លាំងជំនាញអង្គភាព सीमा ព្រះការដោះបន្សាបធានីសកសុវត្ថិភាពជូនសង្គមជាតិយើង